សួស្តីប្រិយមិត្តដែលបានស្ដាប់នៅក្នុង Channel YouTube របស់ខ្ញុំបាទតារាខ្មែរលុយថ្ងៃនេះវាគ្មានយើងទាំងពីរនាក់នឹងជែកសួរគ្នាអំពីបញ្ហាកម្ពុជាគួរចូលរួមក្រុមប្រឹក្សាសន្តិភាពរបស់សហរដ្ឋអាមេរិកដែលផ្ដួចផ្ដើមឡើងដោយប្រធានាធិបតីអាមេរិកលោក Donald J. Trump ដែរឬទេសួស្តីប្រិយមិត្តជួបជាមួយនឹងនាងខ្ញុំថ្ងៃនេះនាងខ្ញុំមានសំណួរសួរទៅបងប្រុសតារាថាតើកម្ពុជានឹងទទួលបានអ្វីបើចូលរួមជាមួយគំនិតក្រុមប្រឹក្សាសន្តិភាពរបស់ Donald Trump តើក្រុមប្រឹក្សាសន្តិភាពរបស់ Trump ជាអ្វីហេតុអ្វីកម្ពុជាគួរតែពិចារណាអំណាចការទូតដែលកម្ពុជាអាចទទួលបានផលប្រយោជន៍សេដ្ឋកិច្ចសន្តិសុខដោយមិនចូលសង្គ្រាមបញ្ហាព្រំដែននិងច្បាប់អន្តរជាតិតុល្យភាពរវាងអាមេរិកនិងចិនហានិភ័យដែលត្រូវប្រុងប្រយ័ត្នតើកម្ពុជាត្រូវធ្វើអ្វីមេរៀនពីប្រទេសតូចៗសូមបងតារាជួយបកស្រាយពន្យល់ប្រិយមិត្តយើងឲ្យបានយល់ខ្លះៗអំពីបញ្ហាទាំងនេះផងបានទេអរគុណបងសេរីសំណួរនេះពិតជាល្អណាស់ហើយប្រិយមិត្តយើងជាច្រើនពិតជាចង់ដឹងតោះថ្ងៃនេះខ្ញុំបាទនឹងធ្វើការឆ្លើយនៅសំណួរបងសេរីខ្លះៗអំពីបញ្ហាដែលបងសេរីបានសួរខ្ញុំបាទបើកម្ពុជាចូលរួមឬគាំទ្រក្រុមប្រឹក្សាសន្តិភាពឬគំនិតសន្តិភាពដែលត្រូវបានលើកឡើងដោយប្រធានាធិបតីសហរដ្ឋអាមេរិក Donald Trump កម្ពុជាអាចទទួលបានផលប្រយោជន៍ជាចម្បងខាងនយោបាយសេដ្ឋកិច្ចនិងសន្តិសុខដោយខាងក្រោមវិភាគតាមទ្រឹស្ដីនិងបទពិសោធន៍អន្តរជាតិ 1. ការកើនឡើងអំណាចការទូតនិងតម្លៃលើឆាកអន្តរជាតិកម្ពុជាអាចត្រូវបានមើលឃើញថាជាប្រទេសតូចដែលមានតួនាទីស្ថាបនាសន្តិភាពបង្កើនភាពទុកចិត្តពីប្រទេសមហាអំណាចនិងអង្គការអន្តរជាតិងាយស្រួលចូលរួមកិច្ចពិភាក្សាធំៗលើបញ្ហាតំបន់ ASEAN និង Indo-Pacific សម្រាប់ប្រទេសតូចនេះជាវិធីបង្កើនអំណាចដោយសន្តិភាពមិនមែនដោយអាវុធទេ2. អត្ថប្រយោជន៍សេដ្ឋកិច្ចនិងការវិនិយោគបើទំនាក់ទំនងជាមួយសហរដ្ឋអាមេរិកប្រសើរឡើងកម្ពុជាអាចទទួលបានការវិនិយោគពីក្រុមហ៊ុនអាមេរិកការគាំទ្របច្ចេកវិទ្យា Digital Energy និង Agriculture ឱកាសពាណិជ្ជកម្មនិងការនាំចេញជួយបន្ថយការពឹងផ្អែកលើទីផ្សារតែមួយសេដ្ឋកិច្ចកម្ពុជានឹងមានភាពតុល្យភាពជាងមុន 3. ការពង្រឹងសន្តិសុខដោយមិនចូលសង្គ្រាមកម្ពុជាអាចទទួលបានការបណ្ដុះបណ្ដាលផ្នែកសន្តិភាពបច្ចេកទេសការពារព្រំដែនមិនមែនវាប្រហារការសហការនៅក្នុងការទប់ស្កាត់ឧក្រិដ្ឋកម្មអន្តរជាតិសំខាន់នេះមិនមានន័យថាកម្ពុជាចូលជាកងទ័ពរបស់អាមេរិកទេបែបគោរពនយោបាយអព្យាក្រឹតទោស 4. ការពារផលប្រយោជន៍នៃជាតិជាពិសេសបញ្ហាព្រំដែនកម្ពុជាអាចប្រើឆាកអន្តរជាតិដើម្បីលើកបញ្ហាព្រំដែនដើម្បីបង្កើនសម្ពាធផ្នែកច្បាប់អន្តរជាតិមានមិត្តធំជួយថ្លែងសម្លេងមិនមែនជួយវាយ 5. ការពង្រឹងឯករាជ្យនយោបាយ Strategic Balance កម្ពុជាអាចរក្សាទំនាក់ទំនងល្អជាមួយចិន plus អាមេរិកមិនឲ្យប្រទេសណាមួយគ្រប់គ្រងការសម្រេចចិត្តជាតិនេះជាយុទ្ធសាស្ត្រដែលប្រទេសតូចជាច្រើនប្រើជោគជ័យតែមានចំណុចត្រូវប្រុងប្រយ័ត្នអាចបង្កឲ្យប្រទេសមហាអំណាចខ្លះមិនសប្បាយចិត្តត្រូវរក្សាអព្យាក្រឹតភាពមិនជ្រើសខាងច្បាស់កុំឲ្យសន្តិភាពក្លាយជាឧបករណ៍នយោបាយរបស់អ្នកដទៃសរុបខ្លីបើកម្ពុជាចូលរួមដោយច្បាស់លាស់ឆ្លាតវៃនិងអព្យាក្រឹតកម្ពុជាអាចទទួលបានអំណាចការទូតឱកាសសេដ្ឋកិច្ចសន្តិភាពនិងសន្តិសុខការការពារផលប្រយោជន៍នៃជាតិនៅពេលពិភពលោកកំពុងរង្គើដោយសង្គ្រាមនិងការប្រកួតអំណាចតើប្រទេសតូចមួយដូចជាកម្ពុជាអាចប្រើសន្តិភាពជាអាវុធការទូតបានដែរឬទេ 1. តើក្រុមប្រឹក្សាសន្តិភាពរបស់ Trump ជាអ្វីគំនិតសន្តិភាពរបស់ Donald Trump ផ្ដោតលើការចរចាជំនួសសង្គ្រាមការកាត់បន្ថយការចូលរួមយោធាផ្ទាល់ឲ្យប្រទេសតូចមានតួនាទីជាមជ្ឈមណ្ឌលសន្តិភាព 2. ហេតុអ្វីកម្ពុជាគួរតែពិចារណាកម្ពុជាមានប្រវត្តិឈឺចាប់ពីសង្គ្រាមដូច្នេះសន្តិភាពមិនមែនជាពាក្យស្លោកទេ
ប៉ុន្តែជាអត្តសញ្ញាណជាតិ 3. អំណាចការទូតដែលកម្ពុជាអាចទទួលបានកម្ពុជាអាចក្លាយទៅជាប្រទេសតូចតែសម្លេងធំអ្នកភ្ជាប់ការសន្ទនារវាងមហាអំណាចប្រទេសដែលពិភពលោកត្រូវស្ដាប់ 4. ផលប្រយោជន៍សេដ្ឋកិច្ចទំនាក់ទំនងល្អជាមួយអាមេរិកអាចនាំមកវិនិយោគថ្មីការនាំចេញកែនបច្ចេកវិទ្យាថ្មី 5. សន្តិសុខដោយមិនចូលសង្គ្រាមកម្ពុជាមិនចាំបាច់មានយន្តហោះចម្រាស់ប៉ុន្តែអាចពង្រឹងសន្តិសុខព្រំដែនការបណ្ដុះបណ្ដាលពង្រឹងការពារសន្តិភាពក្នុងតំបន់ 6. បញ្ហាព្រំដែននិងច្បាប់អន្តរជាតិការចូលរួមក្នុងឆាកសន្តិភាពធ្វើឲ្យកម្ពុជាអាចលើកបញ្ហាព្រំដែនដោយច្បាប់មិនប្រើអាវុធមិនបាត់សិទ្ធិអធិបតេយ្យ 7. តុល្យភាពរវាងអាមេរិកនិងចិនយុទ្ធសាស្ត្រឆ្លាតវៃគឺមិនជ្រើសខាងតែជ្រើសផលប្រយោជន៍នៃជាតិ 8. ហានិភ័យដែលត្រូវប្រុងប្រយ័ត្នបើមិនមានយុទ្ធសាស្ត្រច្បាស់អាចរងសម្ពាធនយោបាយអាចត្រូវយល់ច្រឡំថាជ្រើសខាងដូច្នេះអភិជាក្រិតភាពគឺជាស្នូល 9. តើកម្ពុជាត្រូវធ្វើអ្វី 1. ចូលរួមដោយការទូត 2. រក្សាឯករាជ្យ 3. ប្រើសន្តិភាពជាអាវុធ 100. មេរៀនពីប្រទេសតូចៗប្រទេសតូចៗជាច្រើនឈ្នះដោយប្រាជ្ញាច្បាប់អន្តរជាតិនិងការទូតបញ្ចប់សម្រាប់កម្ពុជាសន្តិភាពមិនមែនជាចំណុចខ្សោយទេតែជាអាវុធដ៏ខ្លាំងបំផុតនៅលើឆាកពិភពលោកអរគុណប្រិយមិត្តដែលបានទស្សនាវីដេអូនេះកុំភ្លេចជួយចុច Subscribe Channel គ្រឿងបាទម្នាក់មួយផងដើម្បីទទួលបានវីដេអូរបស់គ្រឿងបាទបន្តទៀតសូមអរគុណសូមជម្រាបលា